លរដ្ឋរស់នៅភូមិមួយសង្កាត់កាចាញបានចោទមន្ត្រីកងរាជវុធហាត់ម្នាក់ថាបានបង្កភាពចលាចលធ្វើឲ្យអ្នកភូមិភ័យខ្លាចក្រមប្រជាពលរដ្ឋប្រមាណ10គ្រួសាររស់នៅក្នុងភូមិមួយសង្កាត់កាចាញក្រុងបានលុងខេត្តរតនគិរីកាលពីថ្ងៃទី5ខែវិច្ឆិកាម្សិលមិញបានលើកគ្នាមកដាក់ពាក្យបណ្ដឹងឲ្យមានការជួយអន្តរាគមន៍ចំពោះមន្ត្រីកងរាជអាវុធហត្ថម្នាក់ដែលតែងតែបង្កភាពចលាចលធ្វើឲ្យអ្នកភូមិមានការភ័យខ្លាចក្រមប្រជាពលរដ្ឋបានលើកឡើងថាមន្ត្រីកងរាជអាវុធហត្ថរូបនោះមានឈ្មោះមាសកុសលជាមន្ត្រីកងរាជអាវុធហត្ថខេត្តរស់នៅក្នុងភូមិនេះដែរកន្លងទៅមន្ត្រីកងរាជអាវុធហត្ថរូបនេះតែងតែបង្កចលាចលនៅក្នុងភូមិដោយជាការបាញ់ដំបូលផ្ទះនិងបាញ់គម្រាមពួកគាត់ដែលចោទថាពួកគាត់បំពុលឆ្កែនិងលួចមាន់ជាដើមចំពោះករណីនេះលោកតុនពៅចៅសង្កាត់កាចាញបានមានប្រសាសន៍ថាបញ្ហាទាំងនេះគឺកើតឡើងជាច្រើនខែមកហើយចាប់តាំងតែពីមន្ត្រីកងរាជអាវុធហត្ថរូបនោះមកនៅក្នុងភូមិមួយមកហើយកន្លងទៅលោកក៏បានឲ្យនគរបាលហៅទាំងប្រជាពលរដ្ឋនិងមន្ត្រីរូបនោះដែរទៅណែនាំនិងសម្របសម្រួលជាច្រើនលើកច្រើនសារមកហើយដោយមានពេលខ្លះលោកក៏បានទៅនិយាយជាមួយនឹងមន្ត្រីកងរាជអាវុធហត្ថដែលមានឈ្មោះថាមាសកុសលនោះដោយផ្ទាល់ផងដែរតែរួចមកក៏នៅតែមានបញ្ហាកើតឡើងដដែល។